ក្នុងទីក្រុងប៉េកាំងនេះគឺនឹងត្រូវចំណាយពេលវេលាប្រមាណជា1ខែនៅក្នុងការពិនិត្យនឹងព្រះរាជសុខភាពហើយព្រះអង្គទាំងទ្វេក៏នឹងស្ដេចយាងនិវត្តមកកាន់មាតុប្រទេសវិញនៅក្នុងរង្វង់ខែក្រោយនៅក្នុងឱកាសនៃការមុនទៅនឹងការរៀបចំនៅពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររបស់យើងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះព្រះទីនាំងរថយន្តពិសេសដែលបានថ្វាយអមដង្ហែព្រះរាជដំណើរព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគឺបានយាងមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយនៅវេលាម៉ោង 8:40 នាទីបន្តិចទៀតនេះព្រះទីនាំងយន្តហោះនឹងហោះចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដើម្បីថ្វាយព្រះរាជដំណើរព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងទូរទស្សនិកជនជាទីគោរពនៅក្នុងឱកាសពេលនេះក៏មានព្រះវត្តមាននៃការយាងថ្វាយព្រះរាជដំណើរអមព្រះរាជដំណើរព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដល់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននោះរួមមានសម្ដេចព្រះមហេសរានរោត្តមចក្រពង្សឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចជាវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងលោកជំទាវច័ន្ទសំដារិននាយកព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រផងដែរនៅក្នុងការយាងនិងអញ្ជើញអមព្រះរាជដំណើរព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីទៅដល់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដែលឡាយនៅក្នុងឱកាសពេលនេះនៃការប្រារព្ធរៀបចំនៅពិធីថ្វាយព្រះរាជដំណើរព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាវេលាពេលនេះគឺរួមមានថ្នាក់ដឹកនាំកំពូលគ្រប់ស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងដែលមានសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភាសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីរួមនឹងឯកឧត្តមគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតទៅអមព្រះបរមរាជវាំងឯកឧត្តមឈីហនរដ្ឋមន្ត្រីក្រសួងបាទសំទោសគឺឯកឧត្តមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈិនកេតនាអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិរួមនឹងឯកឧត្តមលោកជំទាវដែលជាថ្នាក់ដឹកនាំឥស្សរជនជាតិសំខាន់ៗនៅក្នុងជួរថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាលកម្ពុជានៃយើងគឺកំពុងតែមានវត្តមានដើម្បីនឹងថ្វាយនៅព្រះរាជសពសាធុការពោបវរមហាប្រសើរក៏ដូចជាថ្វាយនៅព្រះរាជដំណើរនៃការជៀងទៅកាន់ទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននៃព្រះអង្គនៃសម្ដេចព្រះករណាព្រះបាទសម្ដេចនរោត្តមព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងទូរទស្សនិកជនជាទីគោរពកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2023កន្លងទៅនេះព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក៏បានចេញនៅព្រះរាជសារដែលនៅក្នុងនោះមានខ្លឹមសារជាអត្ថថាទូលព្រះបង្គំខ្ញុំព្រះករណាខ្ញុំនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអនុញ្ញាតនិងអនុញ្ញាតពីសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈនិងព្រះធរានុធរៈគ្រប់ព្រះអង្គសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីលោកជាយលោកតាមីមីងបងប្អូនក្មួយក្មួយជនរួមជាតិទាំងអស់អវត្តមានពីមាតុប្រទេសចាប់ពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2023នេះតទៅ
ធ្វើដំណើរទៅកាន់ទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីពិនិត្យព្រះរាជសុខភាពនៅក្នុងព្រះរាជសារលិខិតរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនោះដែរក៏បានឲ្យដឹងថានៅក្នុងឱកាសនៃអវត្តមានរបស់ទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំខាងលើនេះសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានឹងទទួលជួយទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំក្នុងឋានៈជាប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងព្រះរាជសារលិខិតដដែលនោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងក៏បានថ្វាយនៅព្រះពរសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសូមប្រគេនពរព្រះធរានុធរៈគ្រប់ព្រះអង្គនិងសូមជូនពរសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីលោកយាយលោកតាមីមីងបងប្អូនក្មួយក្មួយជនរួមជាតិទាំងអស់សូមបានប្រកបទៅនឹងព្រះពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទនេះគឺជាខ្លឹមសារនៃព្រះរាជសាររបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលបានចុះផ្សាយនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2023នៅក្នុងឱកាសនៃការបំពេញនៅព្រះរាជដំណើរយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីពិនិត្យព្រះរាជសុខភាពទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីប្រទេសចិនក្រោមចំណងទំនាក់ទំនងការទូតដ៏ស្អិតរមួតដែលបានបង្កើតឡើងតាំងពីសម័យព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋជាមួយនឹងនាយករដ្ឋមន្ត្រីចិនជូអេនឡាយតាំងពីឆ្នាំ1958រហូតមកដល់ពេលនេះគឺមានរយៈពេល65ឆ្នាំនៃទំនាក់ទំនងជាប្រពៃណីរបស់ប្រទេសទាំងពីរប្រទេសចិនតែងតែបង្ហាញនូវការយកចិត្តទុកដាក់ជានិច្ចចំពោះព្រះរាជសុខភាពរបស់ព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីតាំងពីសម័យនៃការគ្រងព្រះបរមរាជសម្បត្តិនៃព្រះករុណាព្រះបរមរតនកោដ្ឋរហូតមកដល់ពេលបច្ចុប្បន្ននេះក្រោមការគង់ប្រថាប់នៅក្នុងព្រះបរមសរីរិកសម្បត្តិរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតប្រទេសចិនក្រុមគ្រូពេទ្យចិនតែងតែថ្វាយនៅការពិនិត្យនិងព្យាបាលព្រះរាជសុខភាពថ្វាយព្រះអង្គទាំងទ្វេហើយការសូមយាងពីសំណាក់ក្រុមគ្រូពេទ្យចិនដើម្បីថ្វាយនៅការពិនិត្យនិងព្យាបាលព្រះរាជសុខភាពនេះគឺតែងតែធ្វើឡើងយ៉ាងទៀងទាត់ពីរដងនៅក្នុងមួយឆ្នាំហើយនៅក្នុងព្រះរាជដំណើរនៃការយាងទៅកាន់រដ្ឋធានីប៉េកាំងនេះឱកាសនេះគឺជាលើកទី1នៅក្នុងឆ្នាំ2023នេះទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គទាំងទ្វេសព្រះរាជហឫទ័យស្ដេចយាងឡើងទៅកាន់ព្រះទីនាំងយន្តហោះពិសេសដែលនឹងត្រូវយាងចាកចេញពីមាតុប្រទេសនៅពេលបន្តិចទៀតនេះនៅក្នុងវរកាសដ៏ប្រពៃថ្លៃថ្លាឧត្តុង្គឧត្តមនិងមហានិខត្តរិកនាវេលាព្រឹកថ្ងៃទី12ខែកុម្ភៈឆ្នាំ2023នេះសូមថ្វាយនៅព្រះរាជសព្ទសាធុការពរបវរមហាប្រសើរថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជដំណើរស្ដេចយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននិងសូមបួងសួងដល់បារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រក៏ដូចជាទូស្បារមីដែលមានមហិទ្ធិឫទ្ធិស័ក្តិសិទ្ធិក្នុងលោកសូមមេត្តាប្រោះព្រំសិរីសួស្តីប្រសិទ្ធពរជ័យថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលរឹងមាំខ្លាំងក្លា
ព្រះបញ្ញាញាណភ្លឺថ្លាឆ្លៀសវៃដើម្បីគង់ប្រថាប់ក្នុងព្រះបរមសិរីសម្បត្តិសម្រាប់ជាមលុបដ៏ត្រជាក់ត្រជុំប្រពៃថ្លៃថ្លានៅក្នុងការផ្ដល់នូវភាពត្រជាក់ត្រជុំសេចក្តីសុខចម្រុងចម្រើនដល់ប្រជារាស្ត្រទូទាំងព្រះរាជាណាចក្រកម្ពុជាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងវរកាសនៃការគង់ប្រថាប់នៅក្នុងព្រះបរមសិរីរាជសម្បត្តិនៃព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គតែងតែគោរពប្រតិបត្តិដង្ហែតាមព្រះរាជវីរៈគំរូដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈក្សត្រព្រះវររាជបិតាឯករាជបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅគ្រប់កលៈទេសៈក្នុងព្រះរាជកិច្ចស្នេហាជាតិនិងកសាងអភិវឌ្ឍសង្គមជាតិលើគ្រប់វិស័យទាំងពុទ្ធចក្រនិងអាណាចក្រពិសេសលើវិស័យមនុស្សធម៌និងសង្គមកិច្ចត្រូវបានព្រះករុណាព្រះមហាក្សត្រនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតតែងបានយកប្រតីទុកដាក់ជាដរាបរៀងមកដោយនៅក្នុងនោះព្រះអង្គទាំងពេលបានចាត់ទុកថាទុកលំបាករបស់ប្រជារាស្ត្រគ្រប់ទីកន្លែងគឺជាទុកលំបាករបស់ព្រះអង្គទាំងពេលនេះគឺជាព្រះរាជកាយវិការដ៏ប្រពៃថ្លៃថ្លាដែលបង្ហាញអំពីព្រះព្រំវិហារធម៌របស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលព្រះអង្គមាននៅព្រះរាជហឫទ័យសន្តោសប្រណីអាណិតអាសូរស្រឡាញ់រាប់អាននិងបានមានព្រះតីទុកដាក់ជាទីបំផុតចំពោះសុខទុក្ខក៏ដូចជាទុក្ខលំបាករបស់ប្រជាពលរដ្ឋប្រជារាស្ត្រជាកូនចៅចៅទូតរបស់ព្រះអង្គនៅគ្រប់ទីកន្លែងគ្រប់កលៈទេសៈជាពិសេសនៅពេលដែលប្រទេសជាតិជួបទៅនឹងវិបត្តិភ័យផ្សេងៗដែលបង្កឡើងដោយសារគ្រោះមហន្តរាយធម្មជាតិដូចជាគ្រោះទឹកជំនន់គ្រោះខ្យល់កន្ត្រាក់គឺតែងតែត្រូវបានការប្រោសព្រះរាជទាននៅព្រះរាជជួបធម្មជាទៀងទាត់ថ្វាយព្រះករុណាសូមអភ័យទោសប្រោសព្រះរាជទាននៅព្រះរាជទ្រព្យក៏ដូចជាថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ជូនទៅដល់បងប្អូនប្រជារាស្ត្រដែលជាកូនចៅរបស់ព្រះអង្គដែលកំពុងតែជួបទុក្ខលំបាកដោយសារតែគ្រោះមហន្តរាយធម្មជាតិឬក៏វិបត្តិភ័យផ្សេងៗនៅទូទាំងព្រះរាជាណាចក្រកម្ពុជារបស់យើងផងដែរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបច្ចុប្បន្ននេះបើទោះបីជាព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាឯករាជជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងយាងសោយព្រះទីវង្គតទៅហើយក្តីតែសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈនិងព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គទាំងពេលនៅតែបន្តព្រះរាជគំរូវីរៈភាពដ៏ឧត្តុង្គឧត្តមនេះដើម្បីភាពរីចម្រើនរបស់ព្រះរាជាណាចក្រកម្ពុជានិងសេចក្តីសុខសានរបស់ប្រជារាស្ត្ររបស់ព្រះអង្គក្នុងនោះព្រះអង្គតែងតែសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជទ្រព្យយ៉ាងច្រើនសន្ធឹកសន្ធាប់សម្រាប់កសាងនៅព្រះរាជសមិទ្ធផលជាច្រើនដើម្បីបម្រើដល់សង្គមជាតិមានដូចជាអគារមន្ទីរពេទ្យមណ្ឌលសុខភាពអគារសិក្សាស្រះទឹកអណ្ដូងទឹកនិងផ្លូវគមនាគមន៍ជាច្រើននៅតាមបណ្ដាខេត្តនានាហើយសមិទ្ធផលទាំងអស់នោះតែងតែត្រូវបានប្រារព្ធនៅព្រះរាជពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាបន្តបន្ទាប់ក្នុងឧត្តមប្រយោជន៍ជួយសម្រាលនៅទុក្ខលំបាករបស់ប្រជារាស្ត្រនិងរួមចំណែកលើកស្ទួយវិស័យសុខាភិបាលវិស័យកសិកម្មវិស័យអប់រំសិក្សាធិការនៅក្នុងព្រះរាជាណាចក្រកម្ពុជាស្របទៅនឹងការដឹកនាំដ៏ត្រឹមត្រូវរបស់ប្រមុខថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាលកម្ពុជារបស់យើងដែលមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីក្រៅតែអំពីព្រះរាជកិច្ចនៅក្នុងការស្ថាបនាកសាងសមិទ្ធផលបម្រើសង្គមជាតិនិងប្រជារាស្ត្រដើម្បីភាពចម្រុងចម្រើនរបស់ព្រះរាជាណាចក្រកម្ពុជាហើយនោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា
ង្គទាំងទ្វេតែងតែយកប្រទេសទុកដាក់ជានិច្ចចំពោះសុខទុក្ខនិងការលំបាកខ្វះខាតរបស់ប្រជារាស្ត្រនៅតាមមូលដ្ឋាននានាទូទាំងប្រទេសដោយបានយាងជួបសំណេះសំណាលដោយផ្ទាល់ជាមួយបងប្អូនជនងាយរងគ្រោះដោយគ្រោះធម្មជាតិក៏ដូចជាប្រជារាស្ត្រទីទាល់ក្រនៅតាមភូមិដាច់ស្រយាលនៅតាមទីជនបទឆ្ងាយឆ្ងាយដើម្បីស្វែងយល់អំពីជីវភាពរស់នៅនិងបានប្រោះព្រះរាជទានព្រះរាជទ្រព្យជាព្រះរាជអំណោយដ៏ថ្លៃថ្លាដែលមានដូចជាស្បៀងអាហារសម្លៀកបំពាក់សម្ភារៈប្រើប្រាស់និងថវិកាសម្រាប់ជួយសម្រាលនៅការលំបាកខ្វះខាតនៅក្នុងជីវភាពរស់នៅរបស់ប្រជារាស្ត្រនៃព្រះអង្គផងដែរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅវេលាពេលនេះព្រះទីនាំងយន្តហោះពិសេសកំពុងតែរំកិលខ្លួនយ៉ាងសំសឹមនៅលើផ្លូវរត់ដើម្បីនឹងហោះចាកចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅវេលាពេលបន្តិចទៀតនេះនៅក្នុងការថ្វាយព្រះរាជដំណើរនៃការយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននៃព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីយាងពិនិត្យព្រះរាជសុខភាពតបតាមការក្រាបបង្គំសូមយាងពីសំណាក់ក្រុមគ្រូពេទ្យចិនទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនបន្តទៀតអំពីព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជាទីបំផុតនៃព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតពិសេសនៅក្នុងព្រះរាជបេសកកម្មនៃការកសាងនិងអភិវឌ្ឍប្រទេសជាតិដើម្បីផ្ដល់នូវព្រះរាជសមិទ្ធផលដល់ប្រជាថ្លាជូនដល់បងប្អូនប្រជារាស្ត្រដែលជាកូនចៅរបស់ព្រះអង្គនោះជាក់ស្ដែងនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2023កន្លងទាំងនេះព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីសម្ពោធជានិមិត្តរូបតាមរូបភាពនៅសមិទ្ធផលនានាដែលជាព្រះរាជអំណោយដ៏ថ្លៃថ្លានៃព្រះករណាព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានដូចជាអាគារសិក្សាផ្លូវលំស្រះទឹកនិងអណ្ដូងទឹកប្រោសប្រទានដល់ប្រជារាស្ត្រជាគ្រូបង្រៀននិងសិស្សានុសិស្សអាជ្ញាធរស្ថិតនៅក្នុងខេត្តមួយចំនួនដែលមានដូចជាខេត្តកំពង់ឆ្នាំងកំពង់ស្ពឺកំពតតាកែវព្រៃវែងស្វាយរៀងបាត់ដំបងនិងខេត្តកំពង់ធំដែលព្រះរាជសមិទ្ធផលដែលជាព្រះរាជអំណោយដ៏ថ្លៃថ្លានៃព្រះករណាព្រះមហាក្សត្រជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលបានប្រារព្ធនៅព្រះរាជពិធីសម្ពោធជានិមិត្តរូបកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2023កន្លងទៅនេះមានដូចជាអនុវិទ្យាល័យព្រះនរោត្តមសីហមុនីក្នុងឃុំឆ្នុកទ្រូស្រុកបរិបូរកសាងផ្លូវក្រាលគ្រួសក្រហមក្នុងភូមិក្បាលដំរីឃុំត្រពាំងច័ន្ទស្រុកបរិបូរវិទ្យាល័យព្រះនរោត្តមសីហមុនីឃុំព្រៃក្រីស្រុកជលគិរីកសាងនិងជួសជុលផ្លូវលំក្រាលគ្រួសក្រហមឃុំច្រណុកឃុំផ្លូវទូកស្រុកកំពង់លែងនិងភូមិស្រះចោឃុំលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ស្ពឺសាលាបឋមសិក្សាព្រះនរោត្តមសីហមុនីក្នុងឃុំដំបូករូងស្រុកភ្នំស្រួចសាលាបឋមសិក្សាព្រៃធំឃុំរស្មីសាមគ្គីស្រុកអរ៉ាល់ជួសជុលផ្លូវលំក្រាលគ្រួសធម្មជាតិក្នុងភូមិអង្គជាយឃុំព្រៃវិហារស្រុកគងពិសីខេត្តកំពង់ស្ពឺជួសជុលផ្លូវលំក្រាលគ្រួសក្រហមនៅឃុំដំបូកខ្ពស់ស្រុកអង្គរជ័យនិងភូមិក្រាំងអំពៅឃុំដំណាក់សុក្រំស្រុកដងតុងខេត្តកំពតជួសជុលផ្លូវលំក្រាលគ្រួសក្រហមភូមិលុនទៀះភូមិពោតាមុកឃុំអង្គប្រាសាទស្រុកគិរីវង្សជីកស្រះទឹកក្នុងភូមិក្រាំងបន្ទីឃុំសំរោងស្រុកតាមត្រាំកក់ខេត្តតាកែវជីកស្រះទឹកក្នុងវត្តប្រហូតនិងវត្តសុភីនៅក្នុងឃុំត្រពាំងស្រែស្រុកមេសាំងនិងវត្តសេរីសារពេជ្រឃុំជាងដែកស្រុកកំពង់ត្របែកខេត្តព្រៃវែងជីកស្រះទឹកក្នុងភូមិព្រៃខ្លានិងភូមិបន្លាស្អិតឃ
ឃុំក្រោលគោស្រុកស្រ័យស្វាយជ្រុំជីកស្រះទឹកនិងជួសជុលក្រាលគ្រោះធម្មជាតិក្នុងភូមិព្រះស្រែនិងភូមិស្នឹងលិចឃុំស្នឹងស្រុកបានន់ខេត្តបាត់ដំបងនិងជីកស្ដាស្រះទឹកក្នុងភូមិទឹកអណ្ដូងឃុំឈូកស្រុកប្រាសាទសំបូរខេត្តកំពង់ធំនេះគឺជាព្រះរាជសមត្ថផលដ៏ថ្លៃថ្លាដែលបម្រើទៅដល់សេចក្តីត្រូវការរបស់ប្រជារាស្ត្ររបស់ព្រះអង្គដែលនេះជាការប្រោសព្រះរាជទាននៅព្រះរាជហឫទ័យទុកដាក់ជាទីបំផុតចំពោះសមត្ថផលទាំងឡាយសម្រាប់បំពេញនៅសេចក្តីត្រូវការរបស់ប្រជារាស្ត្ររបស់ព្រះអង្គដែលជាសាសានុសិស្សលោកគ្រូអ្នកគ្រូនិងមន្ត្រីរាជការនិងប្រជារាស្ត្រទូទៅនៅតាមបណ្ដាខេត្តមួយចំនួនដោយដែលខ្ញុំបាទបានរៀបរាប់ខាងលើដែលមាននៅក្នុងខេត្តកំពង់ឆ្នាំងកំពង់ស្ពឺកំពតតាកែវព្រៃវែងស្វាយរៀងបាត់ដំបងនិងខេត្តកំពង់ធំដែលព្រះរាជសមិទ្ធផលទាំងអស់នេះគឺសុទ្ធសឹងតែមានតម្លៃពុំអាចកាត់ថ្លៃបានក្រោមព្រះរាជហឫទ័យទុកដាក់ជាទីបំផុតរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅវេលាពេលនេះព្រះទីនាំងយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាក៏កំពុងតែហោះចាកចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដើម្បីថ្វាយព្រះរាជដំណើរព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គទាំងទ្វេសព្រះរាជហឫទ័យស្ដេចយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីពិនិត្យព្រះរាជសុខភាពតបតាមការក្រាបបង្គំសូមយាងពីសំណាក់ក្រុមគ្រូពេទ្យចិនទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញវត្តមានរបស់ថ្នាក់ដឹកនាំកំពូលកំពូលគ្រប់ស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជារួមទាំងមន្ត្រីអ្នកមុខអ្នកការក្នុងក្រសួងព្រះបរមរាជវាំងក៏ដូចជាគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិក៏ដូចជាព្រះរាជវង្សានុវង្សក៏បាននឹងកំពុងតែជាងនឹងអញ្ជើញនិវត្តវិញហើយផងដែរបន្ទាប់ពីព្រះទីនាំងយន្តហោះបានហោះចាកចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញរបស់យើងនៅក្នុងវរកាសពេលនេះជាថ្មីម្ដងទៀតទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំបាទក៏សូមបួងសួងដល់បារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកសូមតាមប្រោះព្រំសេរីសួស្តីប្រសិទ្ធពរជ័យថ្វាយនៅព្រះរាជសព្ទសាធុការពបវរមហាប្រសើរថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងសូមប្រកបដោយព្រះពលានុភាពរឹងមាំខ្លាំងក្លាព្រះបញ្ញាញាណភ្លឺថ្លាឆ្លៀសវៃព្រះរាជសុខភាពល្អបរិបូរព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ត្រជុំសុខដុមរមនាសុខសេនសានដល់ប្រជារាស្ត្រទូទាំងព្រះនគរទូទាំងព្រះរាជាណាចក្រកម្ពុជានៃយើងដោយឡែកនៅពេលនេះសម្រាប់កម្មវិធីផ្សាយផ្ទាល់ពិសេសពីពិធីថ្វាយព្រះរាជដំណើរព្រះករុណាព្រះមហាក្សត្រនិងសម្តេចព្រះមហាក្សត្រីជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក៏បានមកដល់ទីបញ្ចប់ខ្ញុំបាទទុំចន្ទធីរួមនឹងក្រុមការងារផ្សាយផ្ទាល់ទាំងអស់សូមអរគុណសូមជម្រាបលា